ក៏រត់នឹងជ្រាបសួរទស្សនិកជនសូមស្វាគមន៍មកកាន់កម្មវិធីនិយាយដើមបរោះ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 មកចឹងហីបងជាប់អីនឹងនេះកម្មវិធីនិយាយដើមបរោះរបស់យើងក្នុងថ្ងៃនេះនឹងជួបលោកអ្នកនៅចាស់តារាកិត្តិយសមួយរូបដ៏សង្ហាចាមិនត្រឹមតែសង្ហាថាគាត់ក៏ជាសុភីបរោះទៀតរោះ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 ទៀតទៀតទៀតអឺតែអញ្ចឹងអត់ទៅបងពុះពីបែកគ្នាមកអាទិត្យសោះនេះចាកម្មវិធីរបស់យើងនឹងចាជួបជាពិសេសគឺបរិសុទ្ធសង្ហារបស់យើងគាត់ធានាថាគាត់គឺជាបរិសុទ្ធពិតពិតមិនមែនខ្ទើយទៅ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 មិនថាឲ្យខ្លួនឯងចឹងមកអូយបានហេបានហេតែអញ្ចឹងទៅនេះអូយលោកអីឡូចាជួយទៅជំជន់ហើយសុខសប្បាយទេសុខសប្បាយតើបងអញ្ចឹងហើយបែកគ្នាមកទឹកតែអញ្ចឹងអស់លីងទៅជាប់ឌីធ្លាប់មកមិនហ្នឹងគឺថាឌីជាប់តាច់ភ្លើងអីចឹងជាប់ឌីជាប់តាំងពីផ្ទះមកដល់ស្ទីឌីយោជាប់រហូតដល់ជាប់ទាំងខ្លួនឯងជាប់ពេលមកសុខសប្បាយចាចានិយាយថាសុខតាមកាយសុបាយតាមលុយហើយជាពិសេសថាលុយស្នេហាហើយនឹងការងារសុខភាពគឺថាជាដានតឹមគ្នាចាស្អាតជាងមុនបងចាមែនណាចាតន្ថាប10 20 30មជុលពេញមុខមិនណាស្រមងស្អាតបងណាគេថាបងមកធ្វើបបមានធ្វើអីមិនតិចទេតែស្អាតណាស់កាយសុភ័ក្រអ្នកស្អីជាពិសេសហ្នឹងអ្នកកាត់អីអីចាក់អីអីអូយបងអត់ចូលចិត្តតែបងចិត្តបែបធម្មជាតិដូចបងធម្មជាតិបងធម្មជាតិចាបងអ្នកអភិរក្សធម្មជាតិតែមើលឲ្យទៅជឿតែជាពិសេសណាបងមកថ្ងៃឃើញកាយសុភ័ក្របងពើហ្មងបងនិយាយមែនបងឃើញតែគេធ្វើចំោះអីចាក់អីកែដើមទ្រូងកែថាបងអូនិយាយបងគួរចាញ់ហើយជាពិសេសណាជាផលៗក៏ចឹងដែរផលខ្លះធម្មជាតិមិនចឹងទេធ្វើចំោះចាក់សាច់ដុំគេធ្វើសាច់ភេកទៀតណោចាក់ផលក៏ចង់ស្អាតដែរចង់ស្អាតអីតែមនុស្សស្អីហ៎បងចឹងមិនថាប្របាក់ទុកចិត្តណាព្រោះសម័យឥឡូវណោចឹងឥឡូវចាប់ដឹងថានៅក្នុងសប្តាហ៍នេះតារាកិត្តិយសរបស់យើងគាត់ស្អាតសង្ហាគាត់ជាបរិសុទ្ធពិតឬមកគាត់ជាមិនដឹងចាំបងអត់មើលខ្លួនឯងចាជាប្រុសឆ្លាញ់ប្រុសក៏ជាស្រីខាងស្រីចាភីទី3ឆ្លាញ់ភីទី3អូយអត់ទេផ្ទះខែហ្នឹងតែខែចែកទៅសាហាវចាកម្មវិធីរបស់យើងថ្ងៃនេះគឺថានឹងនាំឲ្យលោកអ្នកជួបជាមួយនឹងប្រធានបទថ្មីមួយទៀតដែលនិយាយអំពីតើបរិសុទ្ធគួរតែជ្រើសរើសនារីដែលមានលក្ខណៈសម្បត្តិប៉ុន្មានយ៉ាងដែលយកធ្វើជាប្រពន្ធចាតែជបងឲ្យច្រើនជាងហើយតាមតែបើតាមបងដឹងណាបរិសុទ្ធភាពច្រើនទី1គឺថាសមរសមរសមរហើយរៀងធំធាត់ស្គមស្គមពីបងអញ្ចឹងហើយចេះមើលថែក្រុមគ្រួសារចេះដាំបាយដាំទឹកចេះថែខ្យាទឹកដាក់លុយកាក់ហើយជាពិសេសហ្នឹងគឺថាប្រកែទៀតប្រកែអីគេបងម្យ៉ាងហ្នឹងអញ្ចឹងប្រកែកដៅមកហូបអូប្រកែកដៅមកហូបជាពិសេសហ្នឹងប្រកែអើអីគេអើញ៉ាំក្រែមអត់ទេអើមានថាអើអត់យល់មែនអត់យល់ប្រកែភ្លក់មកហូបពេលដែលញ៉ាំទៅចាមួយមកអូនធ្វើជាឆ្ងាញ់មែនចាបាទបងពុកពីរមានទាំងអស់បងមានទាំងអស់ចាអូនមានអត់ដូចជាខ្វះបងអញ្ចឹងអត់ស្អីគ្រប់ម៉ានអូយធ្វើមកហូបបងទៅប្រកាសមហាមហូបថ្ងៃមហូបថ្ងៃមហូបយប់ពីជាផ្សេងអាមហូបយប់ហ្នឹងញ៉ែសាច់អូយចង់ដឹងហ្នឹងអាឡៃនេះសូមជឿជួយចាទស្សនិកជនយើងជួបជាមួយនៅតារាកិត្តិយសរបស់យើងគឺជាមរតកសង្ហាក៏លោកហ៊ុនដេវីតទាំងអស់គ្នាអូអេណាបងអើមិនដែរបងចាស់ស្រែតាអូយអូយអាណលកៃលោកអូយសាយក្បាត់ក៏ល្អខោក៏ស្អាតស្អាតចាក់ដំដំដំអាកណណអាកណូនូនូចាស់មានសួរសុខសប្បាយចិត្តទេសុខសប្បាយបងតែមិនខ្លាចអូនអញ្ចឹងអូននេះពេញលក្ខណៈត្មងចា
ស្ត្រីមេផ្ទះហ៎បងនេះខ្ញុំពីរចានេះបងនេះប្អូនចាអត់ឈ្មោះជាតែឈ្មោះណែនណាមានអារម្មណ៍ថាប្លែកហើយសប្បាយរីករាយមែនតើនេះបាទបានជួបជាមួយនឹង idol អូយអរគុណហើយប្លែកនឹងប្លែកមិនខ្មិចប្លែកមានពីរយ៉ាងទីមួយប្លែកគួរឲ្យស្រឡាញ់មួយប្លែកគួរឲ្យខ្លាចគួរឲ្យស្រឡាញ់បងគួរឲ្យស្រឡាញ់ចាំបាត់ទាំងដែរមិនដែរបងខ្ញុំគេស្អាតសុទ្ធពីធម្មជាតិហ្មងហើយហើយចំមកចំមកគាត់ស្អាតឥណ្ឌាអាគីរីប៉ារ៉ាកូរ៉ាសេណូប៉ារ៉ាស៊ីតែមុននឹងមិញចាទស្សនិកជនគាត់ថាចេះជាបរិសុទ្ធតាសុទ្ធមែនសុទ្ធមែនទេ 100% បងតែមួយសិនអីតែមួយសិនអីអូយថាអូនមើលណាប៉ិនលើបណ្ដលចិត្តណាឲ្យណិតអូណិតអណិតឡើយណាហេឡើយនិយាយលេងទីសិនអីចាចាកាន់ភេទនិយាយដល់បរិសុទ្ធយើងនឹងជជែកសួរពីរឿងរ៉ាវរបស់តារាកិត្តិយសនៅក្នុងពេលបន្តិចទៀតនៅពេលនេះកម្មវិធីរបស់យើងសូមអរគុណអ្នកឧបត្ថម្ភគឺអរគុណដល់បាកាសលោកអ្នកដែលមានបញ្ហាក្នុងការស្រវឹងចាវិសាបាកាសដើម្បីស្វែងស្រវឹងរកការបើកបោវិសាបាកាសជួយលោកអ្នកក្នុងស្មារតីរកការបើកបោគ្រប់លក្ខណៈបាកាសឬភេទជ្ជៈបើកម្លាំងវីតាមីនចិញ្ចឹមស្បែកក្លោក្លោធ្វើឲ្យស្បែកសម៉ត់រលោងនិងក្មេងជើងវែងចាក៏សូមអរគុណដល់វីតាវ៉ៃវីតាវ៉ៃគឺជាសេរ៉ូមលើកទៅលើផ្ទៃមុខចាជួយឲ្យសចារយៈពេលខ្លីចែកវាស្តប់ខាងក្នុងចាអរគុណចានឥឡូវគេថាយើងជួបជាមួយនឹងតារាកិត្តិយសរបស់យើងថាតើលក្ខណៈដែលគាត់ចង់បានជាប្រពន្ធនោះគ្រប់លក្ខណៈដែលគាត់ពេញចិត្តដែរឬអត់ចាសូមទស្សនាដូចតទៅចានំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងចង់បានស្បែកមុខសភ្លឺមករលោងតាមបែបធម្មជាតិដែរឬទេវីតាវ៉ៃជម្រើសពីធម្មជាតិដើម្បីស្បែកមុខសភ្លឺមករលោងពីស្រទាប់ខាងក្នុងអរគុណដល់វីតាមីនចិញ្ចឹមស្បែកគីឡូដែលជួយឲ្យស្បែករបស់នាងខ្ញុំនៅតែភ្លឺមករលោងនិងក្មេងជាងវ័យគីឡូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នក